นะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะខ្ញុំព្រះអង្គសូមលើកកំបងអញ្ជលីប្រណម្យបង្គំនមស្ការចំពោះប្រជុំ3នៃព្រះត្រៃរតន៍មានព្រះពុទ្ធព្រះធម៌ព្រះសង្ឃដោយសេចក្តីគោរពជ្រះថ្លាសពកាលនិងសូមធ្វើនៅកិច្ចនមស្ការចំពោះព្រះភិក្ខុគ្រប់ព្រះអង្គដែលនិមន្តមកហើយគង់ជាអធិបតីក្នុងពេលវេលាឱកាសនេះនិងសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលនៅក្នុងឱកាសនេះញាតិញោមពុទ្ធបរិស័ទបានអញ្ជើញចូលរួមនៅក្នុងកម្មវិធីបុណ្យឈានបកិច្ចឬហៅថាបុណ្យសពដែលក្នុងឱកាសនេះគឺមានញោមស្រីឈ្មោះអីមិញអងគឹមណាញោមហ្នឹងហើយអងគឹមញោមស្រីអងគឹមដែលបានធ្វើមរណកាលទៅនោះហើយកូនចៅប្រុសស្រីក៏ដូចជាបងប្អូនទាំងអស់បានរៀបចំកម្មវិធីបុណ្យឈានបកិច្ចនៅក្នុងពេលវេលាឱកាសនេះគឺជាថ្ងៃអង្គារ3កើតក៏ខែចេសឆ្នាំវោអត្តស័កពុទ្ធសករាជ2560ត្រូវនឹងថ្ងៃទី7ខែមិថុនាគ្រិស្តសករាជ2016ស្ថិតនៅក្នុងភូមិកែងឃុំជ្រោយបន្ទាយស្រុកប្រាច់ប្រសពខេត្តក្រចេះហើយខ្ញុំបកករណាអាត្មាភាពមានឱកាសដើម្បីនឹងលើកយកនៅព្រះធម៌មកសម្ដែងក៏ប៉ុន្តែការសម្ដែងនៅក្នុងឱកាសនេះឃើញថាមានមេឃរលឹមពីខាងក្រៅនោះផងណាញាតិញោមពេលចឹងទៅតិចអីញោមតិចជាល្មមអត់មានអ្នកណាតិចជ្រុលអីទេអញ្ចឹងក្នុងពេលវេលាឱកាសនេះតកតងទៅនឹងបុណ្យឈានបកិច្ចនេះតាមពិតទៅបុណ្យទាំងអស់ក្នុងព្រះពុទ្ធសាសនានឹងបុណ្យដោយច្រើនគឺជាបុណ្យដែលមានការក្រងទុកបុណ្យដោយច្រើននឹងគឺជាបុណ្យដែលមានការក្រងទុកទោះបីជាបុណ្យអីផ្សេងដូចជាបុណ្យកឋិនបុណ្យចូលឆ្នាំកាន់បិណ្ឌជុំបិណ្ឌបុណ្យបច្ច័យ4ក្តីហ្នឹងគឺច្រើនតែមានការក្រងទុកជាមុនហើយបុណ្យខ្លះហ្នឹងគឺបានកំណត់ដោយច្បាប់ជាតិទៅទៀតតែចំណែកបុណ្យឈានបកិច្ចនេះគឺជាបុណ្យមួយដែលធ្វើឡើងមិនបានព្រៀងទុកទេមូលហេតុដោយសារតែយើងមិនអាចកំណត់ដឹងថាតើអ្នកនោះនឹងស្លាប់នៅពេលណាមួយនោះឡើយត្បិតតែយើងដឹងថាមនុស្សយើងសត្វលោកនេះដែលកើតមកទៀងតែនឹងស្លាប់គ្រប់គ្នាក៏ពិតមែនក៏ប៉ុន្តែយើងមិនអាចកំណត់ដឹងថាអ្នកនោះនឹងស្លាប់នៅពេលណានោះទេដូច្នេះបានអាត្មាសម្ដែងថាបុណ្យនេះជាបុណ្យមួយដែលយើងធ្វើដោយមិនមានការត្រៀមទុកនោះឡើយតែទោះជាយ៉ាងណាក៏ដោយក៏ញាតិញោមប្រុសស្រីពុទ្ធបរិស័ទក្នុងនាមជាអ្នកកាន់ព្រះពុទ្ធសាសនាដូចគ្នាក៏បានអញ្ជើញមកចូលរួមអំពីទីចិត្តទីឆ្ងាយដើម្បីចូលរួមរំលែកនៅមរណទុក្ខរបស់ក្រុមគ្រួសារនៃសពដូចជាក្នុងពេលវេលាឱកាសនេះដូចនេះដែរក៏ប៉ុន្តែញាតិញោមអញ្ជើញមកហ្នឹងឃើញថាដោយសារទៅក្នុងផ្ទះហាងល្មមអញ្ចឹងមានចែកទៅក្រៅខ្លះចែកទៅក្រៅខ្លះដើម្បីសម្រួលអិរិយាបថអង្គុយក្នុងការស្ដាប់នៅពធទេសនាហើយនៅក្នុងពេលវេលាឱកាសនេះក៏យើងអាចពិចារណាបានដែរទៅតាមព្រះពុទ្ធគាថាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាយេចវុទ្ធាយេចតិហរាយេចពេលាចបណ្ឌិតាអទ្ធាជេវតលទ្ធិចសពេមច្ចុបរាយណោសត្វទាំងឡាយទាំងពួងទោះចាស់ក្តីក្មេងក្តីពាលក្តីបណ្ឌិតក្តីអ្នកមានទ្រព្យក្តីអ្នកខ្សត់ទ្រព្យក្តីសត្វទាំងឡាយនោះសុទ្ធតែមានសេចក្តីស្លាប់ចាំស្កាត់ខាងមុខទាំងអស់តើតងទៅនឹងសេចក្តីស្លាប់នេះញាតិញោមពុទ្ធបរិស័ទបងប្អូនប្រុសស្រីទាំងអស់សុទ្ធតែដឹងហើយការស្លាប់នេះមិនចាំបាច់ថាទល់តែក្មេងឬចាស់មនុស្សល្អមិនល្អអីយ៉ាងណានោះទេអ្នកមានអ្នកក្រអីហ្នឹងទីបំផុត
cứ slap đôi tại kia miền này tha mô rật đọ trong cõi rồi bỏ chỉ vật ní cứ sạch đây slap này ảnh bỏ mô rật đọ trong cõi rồi bỏ chỉ vật ní cứ sạch đây slap nữ ảnh chẳng pra sama samput pa ong trong tra sam đai tha sape sata maron tệ chạm mà răng sợi chạm mà đi sợ đây ta thề về hăng mà đi sa mỹ nát thề mây e thạ sang gì giàu pa ong ai picha là na chẳng mấy ông ơi bị cha là na thà sát tầng lại tôi slap nực nông pen đi cái đấy slap khu từ hai cái đấy rứ slap nè pen càng mục tiệt cái đấy giang nam minh atma anh tiệt sáu còn mục chia nừng slap nè pen càng mục đôi kẹp mình khàn lời sạch đấy song sấy nực nông sạch đấy slap ní mình miền lời bỏ ông ơi dương bị cha là na chẳng á dịch nhóm chẳng cana ban châu rôm nực nông cam vị thi bẹp ní thì muối cứ dương ban châu rôm chui rùm lê mẹ là nạ tốc rồi bao crom cua sa để sọp cana khơi nhiệt nhôm chơi châu rôm màu cho hơi chui rùm lê tốc chẳng thua ai tốc rồi bao crom cua sa để sọp nâng cọt ban rồi xài khla bỏ nâng mày giang vinh tiết cứ nợ pe đại nhiệt nhôm prosray bong on prosray thằng ở miền tộc vĩnh crom cua sa để sọp nâng châu rôm từ chuối nhiệt nhôm bật bò để sát bong on prosray vĩnh đôi khné nâng chặt tộc thả chia phải giao tì mùi bỏ mùi ẩn lơ tiết nâng cư ban tam rồi dạ ca bị cha là nà cana nhiệt nhôm bật bò để sát thằng on chơi mà châu rôm không cam vị thi bẹp ní cứ miền sạch đây sòng về miền ca tọ slot chấm po sạch đây slap nâng hay phơ ca bị cha là na hay miền sạch đây sòng về tệ tôn từ nâng sạch đây slap đôi chân đấy miền chặt nâng cất âm pi sạch đây slap đăng thả cana bọc cô đại ban phơ mẹ là nạ ca tới nút miền ở vậy để chui ban krau tay âm pi âm pớ chia cọ sao nâu tề bỏ vì pro tha nè đại ban phơ mẹ là nạ ca tới nút nhưng miền thiệt sầm khăn sầm rạp từ cao tiết dịch nhôm chia bột tạ bò để sát tầng lại miền thiệt sầm khăn cứ chia bôi đỏ đa cát lang ở khung tây đợt tây tiệt hơi ca cát ở khung tây đợt tây tiệt nút cứ à sấy từ lơ thua pi bạc cả miền cổ sál nâng miền ạ cổ sál chẳng à sấy từ lơ cam đại khuôn đại bọc cô nút ban pro bật thờ chẳng cana dịch nhôm khơi hơi pi cha là na dạng đôi chân đấy miền này tha dừng ban prang prai đầm bay thờ ẩm pơ chia cổ sál ẩm pơ chiaประโยชน์đầm bay khuôn dương tiếngปัจจุบันnâng tiếngประโลกคือโลกđợt tây tiệtโดยchia ព្រះសម្មាសម្ពុទ្ធ ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គអាចបានត្រាស់ដឹងគឺអាស្រ័យទៅលើការកសាងនៅបារមីទាំងឡាយទាំងពួងរបស់ព្រះអង្គដូចជាព្រះអង្គពេលបានត្រាស់ដឹងអញ្ចឹងញាតិញោមជាពុទ្ធបរិស័ទទាំងឡាយពេលនោះឯងគឺព្រះអង្គបានជួបនៅមាដែលមកអំពីឋានបរណមិតវសវតីឈ្មោះថាវសវតីមាពេលនោះគឺព្រះអង្គបានយកនៅបារមីរបស់ព្រះអង្គនឹងគឺជាស័ក្តិសិទ្ធិយកនៅបារមីរបស់ព្រះអង្គនឹងជាស័ក្តិសិទ្ធិដើម្បីយកឈ្នះទៅលើមាននោះឯងនឹងអាត្មាលើកមកគ្រាន់តែចង់បញ្ជាក់ថាការដែលកសាងនៅអំពើជាកុសលក្តីនិងជាអកុសលក្តីផលនៃអំពើទាំងអស់នោះនឹងតាមជូនដល់បុគ្គលអ្នកធ្វើវិញជាមិនខានឡើយព្រោះអាស្រ័យទៅលើអ្វីដែលយើងបានធ្វើដូចជាព្រះសម្មាសម្ពុទ្ធព្រះអង្គកសាងនៅបារមីហើយទីបំផុតព្រះអង្គសម្រេចនៅសម្មាសម្ពោធិញ្ញាណដោយអំណាចនៃបារមីដែលខ្លួនបានធ្វើនៅឯងអញ្ចឹងនៅក្នុងសេចក្តីនេះអាត្មាសូមលើកយកតកតងទៅនឹងពេលដែលព្រះអង្គបានត្រាស់ដឹងញាតិញោមពុទ្ធបរិស័ទទាំងឡាយគឺត្រង់ចំណុចដែលមេមកផ្ចាញ់ព្រះអង្គពេលដែលព្រះអង្គគង់លើរតនបល្ល័ង្កហ្នឹងអាត្មាសូមលើកយកត្រង់ចំណុចនេះមកសម្ដែងចែកជូនដើម្បីជូនដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់នឹងបានស្ដាប់ហើយពិចារណាជាពិសេសបានដឹងនៅប្រវត្តិរឿងរ៉ាវរបស់ព្រះសម្មាសម្ពុទ្ធឬយើងហៅថាពុទ្ធប្រវត្តិត្រង់ចំណុចនេះញាតិញោមពុទ្ធបរិស័ទធ្លាប់បានលើបកណាគុណម្ចាស់ឬក៏ញោមម្ចាស់អីគាត់ស្វាធ្យាយតាកតងទៅនឹងធម៌ពេហុងញាតិញោមដែលមានគាថានឹងចំនួន8បទហើយគាថាទី1នោះគឺពេហុងសហសមៈភិនិមិតសាវត្ថន្តាំងគ្រីមេខលាំងឧតិតខោរសសេនមេរាំងទានាតិធម្មវិធីនាចិតវាមុនន្តោតន្តេចសាភវតតេជយមង្គលេនេះគឺជាគាថាទី1ហើយ
ញាតិញោមពុទ្ធបរិស័ទនឹងបាញ់មិញក៏បានស្ដាប់ប្រគុណម្ចាស់លោកស្វាធ្យាយដែរក៏ប៉ុន្តែអ្វីដែលសំខាន់នឹងមិនបានដឹងន័យសេចក្តីថាតើគាថាទី1នេះមានសេចក្តីយ៉ាងណាគាថាទី1នេះគឺលោកបានប្រែចងជាពាក្យកាព្យដែលមានសេចក្តីថាព្រះមនិនលោកកាចាផ្ចាញ់ក្រុងមេចិត្តមហន្តនិមិត្តដៃ1000កាន់សាស្ត្រាវុធនានាជិះគ្រីមេខលជាតិកោញចនិតខ្ទួបោះសធាព្រមដោយមាសេនាពុនលឹកលុនកងសពសៀនដោយធម្មពិធីទានបារមីជាប្រធានក្រុងមាចាញ់ត្រង់ញៀនប្រណំកាយថ្វាយវន្តារីជ័យមង្គលចូលមានដល់អ្នករាល់គ្នាដោយតេជជយាព្រះឈ្នះមេគ្រានោះហងចឹងថ្ងៃនេះអាត្មាលើកយកប្រគាថាមួយនឹងមកវែកញែកក៏ដូចជាធ្វើសេចក្តីអត្ថាធិប្បាយចែកជូនដល់ញាតិញោមស្ដាប់អំពីប្រវត្តិត្រង់ចំណុចនេះតើព្រះអង្គទ្រង់ឈ្នះមេនឹងឈ្នះយ៉ាងម៉េចដើម្បីឲ្យញាតិញោមដែលជាអ្នកកាន់ពុទ្ធសាសនានឹងបានសិក្សាបានស្ដាប់អំពីប្រវត្តិរឿងរ៉ាវរបស់ព្រះសម្មាសម្ពុទ្ធកាន់តែច្រើនឡើងតែអាត្មាសូមបញ្យល់ពាក្យបន្តិចសិនញាតិញោមព្រះមុនិនលោកកាចាចាញ់ក្រុងមេចិត្តមហន្តនឹងមោហៈវង្វេងណាញាតិញោមចិត្តមហន្តនឹងគឺមោហៈវង្វេងនិមិត្តដៃ1000កាន់សាស្ត្រាវុធនានាជិះគ្រីមេខលជាតិគ្រីមេខលជាតិនឹងគឺជាឈ្មោះនៃដំរីមានន័យថាមេនឹងដែលមកផ្ចាញ់ព្រះសម្មាសម្ពុទ្ធនឹងជាដំរីមួយឈ្មោះថាគ្រីមេខលៈចឹងជិះគ្រីមេខលជាតិកោញចនិតខ្ទួបោះសធាកោញចនិតនឹងគឺសំឡេងខ្ទួខ្ទាហើយពសធានឹងសំដៅទៅលើដីនឹងឯងមានន័យថាកោញចនិតនឹងគឺសំដៅទៅលើសំឡេងដំរីដែលជាដំរីរបស់មេដែលបានជិះមកនឹងឯងអញ្ចឹងនេះគឺជាពាក្យពេចន៍ខ្លះដែលអាត្មាភាពលើកមកសម្ដែងនឹងដើម្បីជូនញាតិញោមពុទ្ធបរិស័ទឲ្យបានស្ដាប់ដឹងខ្លះកុំឲ្យឮតែសូត្រហើយមិនអាចដឹងពាក្យនឹងមានន័យយ៉ាងណាហើយប្រវត្តិរឿងរ៉ាវនឹងចេះទេញាតិញោមពុទ្ធបរិស័ទទាំងឡាយនៅពេលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គគង់នៅលើរតនៈបល្ល័ង្កដែលកើតមកអំពីបុណ្យបារមីរបស់ព្រះសម្មាសម្ពុទ្ធពេលនោះឯងនិយាយអំពីស្ដេចមេដែលនៅឋានបរណមិតវសវតីឈ្មោះថាវសវតីមេជាទេវតាណាញាតិញោមអញ្ចឹងស្ដាប់ត្រង់ចំណុចនេះញាតិញោមអាចដឹងថាសម្បីតែទេវតានឹងក៏មានទិដ្ឋិខុសដែរទេវតានឹងគាត់មានទិដ្ឋិខុសយ៉ាងម៉េចគាត់មិនចង់ឲ្យសពសត្វនឹងឆ្លងផុតអំពីវដ្តសង្សារនេះទេដែលផ្ទុយអំពីព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងដើម្បីឆ្លងឲ្យផុតអំពីវដ្តសង្សារនេះក៏ដូចជាបានដឹកនាំសត្វឲ្យឆ្លងវដ្តសង្សារនេះដូចព្រះអង្គដែរប៉ុន្តែមេនឹងអត់យល់អញ្ចឹងគឺគាត់មិនចង់គាត់មានទិដ្ឋិខុសគាត់មិនចង់ឲ្យសពសត្វនឹងបានឆ្លងវដ្តសង្សារនេះទេហើយដល់ពេលឃើញព្រះសម្មាសម្ពុទ្ធគង់នៅលើរតនបល្ល័ង្កក្រោមដើមពោធិព្រឹក្សឬហៅថាដើមអសដ្ឋព្រឹក្សដែលយើងហៅថាដើមពោធិព្រឹក្សដឹងណាញាតិញោមដល់ពេលអញ្ចឹងទៅមាក៏បាននាំពលសេនាជាច្រើនហើយខ្លួននឹងឯងជិះលើតម្រៃមួយឈ្មោះថាគ្រីមេខលៈដែលតម្រៃនេះធំហើយខ្ពស់ណាស់អញ្ចឹងនៅពេលនោះឯងគឺគាត់បាននិមិត្តដៃនឹង1000ហើយកាន់នៅសាស្ត្រាវុធនានាដែលញាតិញោមឮអាត្មាលើកខាងដើមមិញថានិមិត្តដៃ1000កាន់សាស្ត្រាវុធនានាអញ្ចឹងគាត់កាន់សាស្ត្រាវុធនឹងផ្សេងមកដល់ជុំវិញព្រះសម្មាសម្ពុទ្ធមកដល់ទីព្រះសម្មាសម្ពុទ្ធនឹងគឺសំឡេងកឹកកងរំពងទាំងអស់និយាយអំពីទេវតាញាតិញោមជាពុទ្ធបរិស័ទទាំងឡាយទេវតាទាំងឡាយទាំងពួងដំបងឡើយឃើញព្រះសម្មាសម្ពុទ្ធធ្វើនៅសេចក្តីអធិដ្ឋានហើយបល្ល័ង្កផុសមកហើយព្រះអង្គគង់លើរតនបល្ល័ង្កនោះទេវតាមកជាច្រើនអបអរក៏ដូចជាធ្វើនៅការថ្វាយពោសពសាធុការដល់ព្រះសម្មាសម្ពុទ្ធក៏ប៉ុន្តែគ្រាន់តែពពួកមេនោះមកដល់ភ្លាមពួកទេវតានឹងដាក់មេប្រូចអស់លេងញាតិញោមគាត់រត់ហ្មងគាត់ខ្លាចមេនឹងណាក៏ប៉ុន្តែព្រះសម្មាសម្ពុទ្ធព្រះអង្គអត់មានខ្លាចទេព្រះអង្គនឹករលឹកទៅដល់បារមីដែលព្រះអង្គបានកសាងមកហើយបារមីដែលអាត្មាភាពបានលើកមកសម្ដែងពីមុនហ្នឹងសង្ឃឹមថាញាតិញោមអាច
chăm bàn khá hỏi đăng này sẽ cái đây chẳng bỏ ông bàn nấc rồi lắc thực đo ba rồi mấy đai bỏ ông bàn co sang máu miền đôi chìa tiên là ba rồi mấy xây là ba rồi mấy này cả mẹ ba rồi mấy Panya ba rồi mấy vị để dạ ba rồi mấy khăn tây ba rồi mấy sách chạ ba rồi mấy thật than ba rồi mấy meta ba rồi mấy nâng opk ba rồi mấy hay ba rồi mấy thằng đọc nâng tới miền bay bay phần này tiết miền ba rồi mấy đọc opa rồi mấy đọc ba rồi mắt ba rồi mấy đọc từng ông trời chia sam sấp ba rồi mấy bọn ông nâng từ đó ba rồi mấy đây bọn ông ban co sang máu cứ bọn ông ở miền phật phay chờ môi nâng sầm lên con rùm puông sâu sáp ni phụ pol miền ở tây nhật nhôm chờ quất tạ bò để sát từng lại đại khơiព្រះសម្មាសម្ពុទ្ធអត់មានភ័យអត់មានតក់ស្លុតអញ្ចឹងស្ដេចមានឹងគាត់ក៏បានចាញ់នៅព្រះសម្មាសម្ពុទ្ធដោយអាការៈផ្សេងនឹងមានរហូតទៅដល់9ប្រការញាតិញោមអញ្ចឹងអាត្មានឹងលើកជូនមកម្ដងមួយទី1ក្រុងមាស្ដេចនីមាននឹងគាត់បានបង្កើតទៅជាព្យុះសង្ឃរេហើយបើតាមលោកសំដែងណាព្យុះនឹងគឺអាចបក់រំលើងភ្នំដែលមានកម្ពស់រហូតទៅដល់1យោជ2យោជក្តីនឹងខ្យល់ព្យុះសង្ឃរេនឹងអាចបក់ឲ្យបែកឲ្យបាក់ឲ្យប៉ើងទៅបានក៏ប៉ុន្តែនៅពេលដែលមកជួបព្រះសម្មាសម្ពុទ្ធខ្យល់នោះមិនអាចប៉ះសំបីតែជ័យចៃវររបស់ព្រះសម្មាសម្ពុទ្ធអញ្ចឹងចំណុចទី1តកតងទៅនឹងព្យុះសង្ឃរេនេះมันអាចប៉ះសំបីតែជ័យចៃវររបស់ព្រះសម្មាសម្ពុទ្ធទេហើយចំណុចទី2ហ្នឹងគឺតកតងទៅនឹងភ្លៀងគាត់បង្កភ្លៀងយ៉ាងខ្លាំងលិចទូទៅយ៉ាងច្រើនក៏ប៉ុន្តែភ្លៀងនោះมันអាចទៅទឹកសំបីតែជ័យចៃវររបស់ព្រះសម្មាសម្ពុទ្ធបានឡើយហើយប្រការទី3នោះភ្លៀងដែរប៉ុន្តែភ្លៀងដែលមានទៅដោយដុំថ្មញាតិញោមភ្លៀងនឹងជាវិការៈនៃដុំថ្មទម្លាក់មកក៏ប៉ុន្តែมันបានត្រូវទៅលើព្រះសម្មាសម្ពុទ្ធនោះទេភ្លៀងនោះคล้ายទៅជាបុប្ផាទិព្វឬហៅថាបកាទិព្វមកថ្វាយព្រះសម្មាសម្ពុទ្ធទៅវិញនឹងចំណុចទី3ដែលក្រុងមេនឹងបានផ្ចាញ់ព្រះសម្មាសម្ពុទ្ធមកចុះញោមយើងអត់អីទេច្បាស់ទេភ្លេចធ្វើតេស្តពីដើមមកព្រោះតិចចេះថ្មិចវัวញោមប្រុសឲ្យក្រៅអីចាំគ្នាណាញោមលេងថ្មិចលក់បាត់ប៉ុណ្ណឹងក្នុងនេះគៀកប្រហែលជាមិនសូវហ៊ានទេប្រហែលជាមិនសូវហ៊ានហើយស្ដាប់ធម៌មិនសូវហ៊ានថ្មិចទៀតមើលទៅអត់អីញោមថ្មិចឲ្យតែផ្ចង់អារម្មណ៍កុំឲ្យតែថ្មិចទៅលាវលក់បាត់ដល់ពេលអនុមោទនាសាធុនឹងមិនសូវបានផលទេហើយបើលក់តាំងពីដើមទីតែហ្មងអត់បានផលតែហ្មងហើយមិនបាច់សូត្រថាសូមឲ្យកើតមានបញ្ញាទេបញ្ញាវាកើតអត់រួចបើយើងអត់បានស្ដាប់ទោះស្ដាប់ហើយពិចារណាទៅទៀតបានកើតបញ្ញានឹងឡើងហើយមិញហ្នឹងសំដែងអំពីមេដែលបានផ្ចាញ់ព្រះសម្មាសម្ពុទ្ធប្រើភ្លៀងដុំថ្មប្រការទី3ហើយប្រការទី4ហ្នឹងភ្លៀងដោយអាវុធផ្សេងញាតិញោមមកគ្រឿងសាស្ត្រាវុធផ្សេងភ្លៀងនោះក៏ប៉ុន្តែដល់ធ្លាក់ចុះមកคล้ายទៅជាផ្កាคล้ายទៅជាបុប្ផាដ៏ជាទឹកហ្នឹងមកថ្វាយព្រះសម្មាសម្ពុទ្ធទៅវិញហើយទី5ហ្នឹងគឺភ្លៀងរងើកភ្លើងអញ្ចឹងមានហ្នឹងមានរិទ្ធញាតិញោមដោយសារតែគាត់មានបុណ្យកើតជាទេវតានៅក្នុងឋានបរណមិតវសវតីក៏ប៉ុន្តែគាត់មានទិដ្ឋិខុសតែទោះជាយ៉ាងណាក៏ដោយទោះបីជាគាត់មានទិដ្ឋិខុសប៉ុន្តែរិទ្ធរបស់គាត់ក្នុងនាមជាទេវតាហ្នឹងនៅតែមានអញ្ចឹងគាត់បានធ្វើភ្លៀងជាវិការៈនៃរងើកភ្លើងហ្នឹងធ្លាក់ចុះមកក៏ប៉ុន្តែคล้ายទៅជាការដល់ជាទឹកហ្នឹងថ្វាយព្រះសម្មាសម្ពុទ្ធហើយទី6ហ្នឹងគឺភ្លើងផេះក្តៅភ្លើងផេះក្តៅងុំភ្លើងហ្នឹងធ្លាក់មកគឺคล้ายទៅជាគ្រឿងក្រអូបលំអិតក្លឹមច័ន្ទធ្លាក់មកហ្នឹងគឺថាដូចមកថ្វាយព្រះសម្មាសម្ពុទ្ធចឹងញាតិញោមស្គាល់ក្លឹមច័ន្ទទេញោមដែរឃើញក្លឹមច័ន្ទក្រស្នាដែរអត់ដែរទេដែរឃើញដើមវាដែរខ្ញុំដែរឃើញដើមក្លឹមច័ន្ទអត់ហើយសួរមែនណាយើងញាតិញោមស្ដាប់ធัวច្រើនតែឮថាលំអិតក្លឹមច័ន្ទហ្នឹងក៏អូបអាហ្នឹងក្លឹមច័ន្ទហ្នឹងវាមានតម្លៃប៉ុន្តែញាតិញោមស្ដាប់មកភាគច្រើនឮតែក្នុងគម្ពីរញាតិញោមអត់ដែរឃើញទាំងអស់គ្នាអត់ដែរឃើញទេញោមដែរឃើញអត់ទេញោមភួងដែរឃើញទេអត់ទេអត់ដែរឃើញទេហើយញោមចាធំអត់ដែរឃើញដែរអត់ដែរឃើញដែរ
lời nâng chầm tham ma prap tham ma ban pi đàm nâng vọt dướng á nhổm đàm khâm chăn krasna nâng pi đàm phần tôi chứ toàn bàn đàm phần tục đạp phạ nè na từ mới vô lùi ý rồi bỏ nghề miến trong khơi trôi mới vô lùi đạp phạ hay lời nâng bàn đàm khâm chăn nâng pi đàm tục đàm ở con chào cho non còi mờ giờ đi bàn phò lấy pi đàm nâng thế bằng còn là tha trầm hà sập năm rồi năm ấy tiết đàm nâng ai phò máu con trai cái đàm kia lòn nè hồi mới tiết ở chơi này nâng tham mà lợi ở tới ban chơi này nhưng mà đàm nhận nhôm coi chơi này đấy lọp lư từ nông của về dần đó nó chơi này nâng tham mà ban mà đàm này chẳng lại lôi nhận nhôm từ khơi ý đi con được đám ấy đàm chơi mà đàm chứ tầm bật đàm nâng bầm non đạo nhận nhôm khơi ở nhận nhôm score thà nâng chơi này hay chơi này nâng chẳng mấy tôi là chăm về thông chỉ mơ fly về đội này cái bay này câu đấy chơi này nâng mà đá mà khâm chăn nâng mà đàm vào hay nâng tham ma lực lang tiệt tuông từ nâng làm ăn khâm chăn đại mình nâng cứ tiệt tuông từ nâng mía đại bằng co tới chia phlieng phay cái đau hỏi phay nóng khai tới chia làm ăn khâm chăn một vài presama samput hay ti bằng pa nâng phlieng sạch cái đau vào hay máu có khai tới chỉ ca khai tới chỉ keo mà ni thay presama samput đại ti bằng bay tiệt tuông từ nâng phlieng đầy phọ bỏ phlieng đầy phọ miền ẩn đan phlieng có bàn tay kêu từng on nút bàn thế lệ màu bôi chia presama samput nơi ti preh bát preh pa te presama samputហើយចុងក្រោយនោះឯងគឺស្ដេចមាគាត់បានធ្វើឲ្យងងឹតសូនឈឹងតែម្ដងញាតិញោមគាត់នឹកថាចុងក្រោយនឹងងងឹតច្បាស់ជាព្រះសម្មាសម្ពុទ្ធរតនាតន័យចោលបលាំងនឹងក៏ប៉ុន្តែពេលនោះមានព្រះអាទិត្យនឹងបានភ្លឺចែងចាំងមកដោយមានឹងមិនអាចធ្វើការផ្ចាញ់ទៅលើព្រះសម្មាសម្ពុទ្ធបានគាត់ខឹងឡើងញាតិញោមពុទ្ធបរិស័ទទាំងឡាយខឹងឡើងអញ្ចឹងបានឲ្យព្រះសម្មាសម្ពុទ្ធនឹងចុះចេញគាត់ដេញថាសូមសមណៈនឹងចុះចេញទៅរតនបល្ល័ង្កនេះមិនសមគួរដល់អ្នកឡើយរតនបល្ល័ង្កនេះគឺសមគួរដល់យើងឯនេះទេហើយបានព្រះសម្មាសម្ពុទ្ធព្រះអង្គតបទៅវិញថាអ្នកឯងពោលដូច្នេះសំអាងលើអ្វីមានអ្វីជាសាក្សីនៅពេលនោះឯងស្ដេចមាគាត់ថាយើងមានសេនាយោធារបស់យើងជាច្រើនជាសាក្សីនៅពេលនោះឯងពួកសេនាពួកអីហ្នឹងចាប់ដើមស្រែកកងរំពងឡើងធ្វើជាសាក្សីញាតិញោមតាមពិតនឹងគាត់កុហកទេហើយព្រះសម្មាសម្ពុទ្ធនឹងបានសួរថាអ្នកឯងមកទាយករតនបល្ល័ង្កនេះតើអ្នកឯងបានធ្វើបុណ្យអីហើយធ្វើពីការណាពេលនោះឯងអំពីស្ដេចមាញាតិញោមលើកឡើងទៀតដោយសារតែអាងថាខ្លួនឯងមានសេនាច្រើននោះគាត់ថាយើងនឹងបានធ្វើបុណ្យនឹងច្រើនណាហើយមានពលសេនារបស់យើងនេះគឺជាសាក្សីរតនបល្ល័ង្កនឹងកើតដោយសារបុណ្យរបស់យើងបានព្រះសម្មាសម្ពុទ្ធតបទៅវិញថារតនបល្ល័ង្កនេះមិនមែនជារតនបល្ល័ង្ករបស់អ្នកទេរតនបល្ល័ង្កនេះកើតដោយសារបុណ្យរបស់យើងមិនមែនកើតដោយសារបុណ្យរបស់បុគ្គលដទៃឡើយនៅពេលនោះឯងស្ដេចមាគាត់បានតបទៅទៀតថាសមណៈឯងនេះមិនតាន់ដឹងអំពីឫទ្ធិរបស់យើងមិនតាន់ស្គាល់យើងច្បាស់ទេយើងមានទាំងឫទ្ធិអំណាចហើយយើងមានទាំងសេនាដ៏ច្រើនដែលកាន់ទៅដោយអាវុធផ្សេងនៅពេលនោះឯងព្រះសម្មាសម្ពុទ្ធព្រះអង្គក៏លោកតបទៅវិញដែរញាតិញោមព្រះអង្គថាម៉េចថាដាច់មេឯងក៏មិនតាន់ស្គាល់អំពីតថាគតដែរតថាគតមានពលសេនានឹងយ៉ាងច្រើនហើយក៏មានអាវុធនឹងយ៉ាងច្រើនផងដែរនៅពេលនោះស្ដេចមាចាប់ដើមថាទៅព្រះសម្មាសម្ពុទ្ធថាព្រះសម្មាសម្ពុទ្ធនឹងគឺជាមនុស្សដែលនិយាយមុសាមិនយត់ញោមស្ដេចមាគាត់បានលើកឡើងថាធ្លាប់ឮតែថាសទ្ធត្ថៈនឹងគឺជាអ្នកដែលកាន់នៅពាក្យសច្ចៈក៏ប៉ុន្តែពេលនេះសទ្ធត្ថជាអ្នកពោលនៅពាក្យកុហកទៅវិញដោយសារតែខ្លួនមិនមាននៅពលសេនាហើយក៏មិនមាននៅអាវុធអីផងក៏មកពោលថាមានពលសេនាមានអាវុធផ្សេងអញ្ចឹងសមណៈអញ្ចឹងសទ្ធត្ថនេះជាអ្នក
ពោលនៅពាក្យមុសាត្រង់ចំណុចហ្នឹងបានស្ដេចមាននឹងថាព្រះសម្មាសម្ពុទ្ធជាអ្នកកុហកដោយសារតែអត់មានផងទេវតាអីរត់ទៅអស់អាលេងហើយដល់ពេលសល់តែខ្លួនព្រះអង្គមួយហើយព្រះអង្គថាមានសេនាមានសាស្ត្រាវុធអីផ្សេងនៅពេលនោះព្រះសម្មាសម្ពុទ្ធព្រះអង្គថាយើងមិនបានមុសាទេគឺយើងមានបារមីទាំង30នេះជាសេនាអញ្ចឹងព្រះសម្មាសម្ពុទ្ធព្រះអង្គមានបារមី30ហ្នឹងជាសេនាហើយមានបញ្ញាហ្នឹងគឺជាអាវុធអញ្ចឹងព្រះសម្មាសម្ពុទ្ធអត់កុហកទេហើយព្រះសម្មាសម្ពុទ្ធថាអ្នកដែលកុហកហ្នឹងគឺអ្នកឯងនោះទេស្ដេចមាលឺអញ្ចឹងញាតិញោមខឹងកាន់តែខ្លាំងក៏បានប្រើអាវុធរបស់ខ្លួនយ៉ាងជ្រងច្រាងហ្នឹងគ្រវីទៅព្រះសម្មាសម្ពុទ្ធតែអាវុធទាំងអស់នោះคล้ายទៅជាពិដានពីលើការពារព្រះសម្មាសម្ពុទ្ធហើយកូនចៅសេនារបស់ស្ដេចមាននឹងដែលគប់អាវុធផ្សេងនឹងទៅក៏คล้ายទៅជាផ្កាសម្រាប់បូជាព្រះសម្មាសម្ពុទ្ធទៅវិញញាតិញោមអញ្ចឹងសាស្ត្រាវុធទាំងអស់មិនអាចផ្ចាញ់ព្រះសម្មាសម្ពុទ្ធបានទេคล้ายទៅជាផ្កាคล้ายទៅជាលំអិតក្លឹមច័ន្ទសម្រាប់បូជាដល់ព្រះសម្មាសម្ពុទ្ធវិញនៅពេលនោះឯងនិយាយអំពីទេវតាទាំងឡាយដែលរត់ទៅនោះដឹងថាព្រះសម្មាសម្ពុទ្ធមិនខ្លាចមិនញញើតនឹងស្ដេចមាយ៉ាងដូច្នោះក៏គិតគ្នាថាច្បាស់ជាព្រះសម្មាសម្ពុទ្ធនឹងឈ្នះហើយបានជាព្រះអង្គនឹងមិនមានខ្លាចអ្វីទាំងអស់និយាយអំពីព្រះសម្មាសម្ពុទ្ធព្រះអង្គក៏បានសាកសួរទៅស្ដេចមាននោះសារជាថ្មីម្ដងទៀតថាអ្នកឯងដែលទទួលចង់បានរតនបល្ល័ង្កនេះអ្នកឯងបានធ្វើបុណ្យអីអ្នកឯងមានអីជាសាក្សីអញ្ចឹងស្ដេចមាននោះក៏លើកឡើងថាយើងមានសេនានេះជាសាក្សីហើយអញ្ចឹងសេនាហ្នឹងក៏កុហកទៀតញោមស្រែកទៅហឹងអឹងកងថាខ្លួននឹងជាសាក្សីថារតនបល្ល័ង្កហ្នឹងគឺជារបស់ស្ដេចមេនៅពេលនោះឯងព្រះសម្មាសម្ពុទ្ធបន្ទាប់អំពីមេគាត់ឆ្លើយដូច្នោះហើយមេនឹងឆ្លើយថាចុះសាមណៈសិទ្ធត្ថហ្នឹងមានអីជាសាក្សីដែរដែលមកគង់លើរតនបល្ល័ង្កហ្នឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គលោកតបទៅវិញថាយើងនេះគឺមានព្រះធរណីមានព្រឹត្តពីរនេះគឺជាសាក្សីយើងបានធ្វើនៅមហាទានទាំងឡាយមានផែនដីរំជើបរំជួលញាប់ញ័រហ្នឹងជាសាក្សីសំបីតែយើងកើតជាប្រវេសន្តរហើយធ្វើនៅមហាបរិច្ចាគហ្នឹងផែនដីបានរំពើបញាប់ញ័រទៅលើទានដែលយើងបានធ្វើហ្នឹងរហូតទៅដល់7ដងព្រោះអញ្ចឹងមានន័យថានៅក្នុងជាតិពវេសន្តរហ្នឹងផែនដីញាប់ញួរដោយសារតែទានរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងដល់ទៅ7ដងហើយគណៈដែលព្រះសម្មាសម្ពុទ្ធលើកដូច្នោះហើយក៏ផែនដីហ្នឹងចាប់ដើមរំពើកញាប់ញួរហ្នឹងសារជាថ្មីម្ដងទៀតនិយាយអំពីនាងកង្ហេងណាញាតិញោមពុទ្ធបរិស័ទទាំងឡាយដោយមិនអាចនៅទ្រាំទៀតបានក៏ផុសខ្លួនចេញមកអំពីព្រះធរណីនឹងមកធ្វើជាសាក្សីថ្វាយព្រះសម្មាសម្ពុទ្ធមកធ្វើជាសាក្សីថ្វាយព្រះសម្មាសម្ពុទ្ធថាការបរិច្ចាគទានរបស់ព្រះអង្គនេះគឺខ្ញុំព្រះអង្គជាសាក្សីដោយសារតែព្រះអង្គបរិច្ចាគទាននឹងតែងតែច្រូចនៅទឹកខ្សិណោតុឬញាតិញោមធ្លាប់ឮថាទឹកស្នោតុអញ្ចឹងព្រះសម្មាសម្ពុទ្ធពេលព្រះអង្គធ្វើទានព្រះអង្គច្រូចទឹកទៅលើផែនដីហ្នឹងជាសាក្សីប្រកាសដើម្បីប្រាថ្នារកនៅសម្មាសម្ពោធិញ្ញាណអញ្ចឹងញាតិញោមពុទ្ធបរិស័ទទាំងឡាយស្ដាប់ត្រង់ចំណុចនេះហើយបានយើងនឹកឃើញថានៅពេលដែលយើងធ្វើបុណ្យទានផ្សេងយើងធ្វើនៅការច្រូចទឹកអីហ្នឹងគឺដូចជាអញ្ចឹងញាតិញោមណាដូចជាព្រះសម្មាសម្ពុទ្ធព្រះអង្គយកនៅផែនដីហ្នឹងជាសាក្សីព្រះអង្គច្រូចទឹកហៅថាទឹកខ្សិណោតុយ៉ាងដូច្នោះដែរអញ្ចឹងពនាងកង្ហេងនឹងប្រាប់ថាទឹកទាំងអស់នោះបានចូលទៅក្នុងភ្នួងសក់របស់ខ្ញុំយ៉ាងច្រើននៅពេលនេះខ្ញុំនឹងច្បូតសក់ដើម្បីឲ្យទឹកនោះចេញមកបាទអញ្ចឹងពនាងកង្ហេងនឹងក៏បានច្បូតសក់របស់ខ្លួនហើយចេញទឹកមកយ៉ាងច្រើនរហូតដល់លិចពួកពលមេអណ្ដែតខ្ចាត់ខ្ចាយសំបីតែតម្រៃគ្រីមេខលៈនឹងក៏មិនអាចទប់ដែរញាតិញោមប៉ើងទៅឆ្ងាយអស់ទៅនៅពេលនោះឯងនិយាយអំពីក្រុងមេគាត់បានចាញ់ព្រះសម្មាសម្ពុទ្ធចាញ់នៅបារមីរបស់ព្រះសម្មាសម្ពុទ្ធមិនអាចតតាំងជាមួយនឹងបារមីរបស់ព្រះសម្មាសម្ពុទ្ធបានពេលនោះមេគាត់ក៏បានសរសើរព្រះសម្មាសម្ពុទ្ធចាញ់ទៅក៏បានលើកដៃប្រណម្យធ្វើនៅការនមស្ការហើយសរសើរព្រះសម្មាសម្ពុទ្ធថាគ្មានបុគ្គលឯណាមួយក្នុងលោកនិងគ្មានបុគ្គលឯណាមួយក្នុងទេវលោកឲ្យស្មើនឹងព្រះអង្គឡើយព្រះអង្គត្រាស់ដឹងនៅសម្មាសម្ពោធិញ្ញាណមានទេជះគ្រប់សង្កត់នៅពួកមេព្រះអង្គជាសំពៅដឹកជញ្ជូនសត្វឆ្លងផុត
នៅអោខៈកន្តាអោខៈកន្តាហ្នឹងគឺជាអន្លង់ដែលសត្វឆ្លងទៅដោយលំបាកណាញាតិញោមដើម្បីដឹកនាំសត្វនឹងឲ្យឆ្លងចាក់នៅអោខៈកន្តាលុះដល់ត្រើយមហានិព្វានដល់ខ្សែមខ្សាននឹងជាប្រកបស្ដេចមាគាត់បានធ្វើបទនមស្ការឲ្យសរសើរយ៉ាងដូចនេះសេចក្តីនេះលោកបានបញ្ជាក់មកថាដោយអំណាចនៃការធ្វើបទនមស្ការឲ្យនឹងសរសើរអំពីគុណណានុភាពនៃព្រះសម្មាសម្ពុទ្ធដូច្នោះទីបំផុតនាពេលអនាគតមាននោះឯងនឹងបានសម្រេចនៅសម្មាសម្ពោធិញ្ញាណអញ្ចឹងដោយអំណាចនៃការធ្វើបទនមស្ការក៏ដូចជាសរសើរគុណតែប៉ុណ្ណឹងមាននឹងគាត់មានឧបនិស្ស័យដើម្បីនឹងបាននៅសម្មាសម្ពោធិញ្ញាណនាពេលខាងមុខញាតិញោមអញ្ចឹងអ្វីក៏ដោយអំពើជាកុសលដែលយើងបានធ្វើហើយការប្រាថ្នារបស់យើងបើសិនជាការប្រាថ្នាទៅយ៉ាងណាឧទាហរណ៍ថាការប្រាថ្នានៅសម្មាសម្ពោធិញ្ញាណដោយព្រះសម្មាសម្ពុទ្ធអញ្ចឹងការសន្សំនោះទោះបីតិចក្តីច្រើនក្តីនឹងបានទៅជាឧបនិស្ស័យរបស់យើងហើយនឹងបានឲ្យផលដល់យើងឬនៅក្នុងពេលណាមួយជាពុំខានឡើយមានន័យថាអ្វីដែលយើងបានធ្វើទៅនោះឲ្យសូន្យនោះគឺមិនសូន្យទេញាតិញោមជាពុទ្ធបរិស័ទទាំងឡាយនឹងតេតងទៅនឹងរឿងដែលមេមកផ្ចាញ់ព្រះអង្គដោយអាការៈផ្សេងជាពិសេសដោយអាការៈទាំង9ប្រការមានភ្លៀងដោយផេះក្តៅមានភ្លៀងដោយរងើកភ្លើងភ្លៀងដោយដុំថ្មភ្លៀងដោយសាស្ត្រាវុធផ្សេងហ្នឹងតែទីបំផុតត្រូវបានចាញ់ព្រះសម្មាសម្ពុទ្ធដោយព្រះអង្គបានយកនៅបារមីរបស់ព្រះអង្គនឹងមកទប់ទល់ជាមួយនឹងពួកពលមេក៏ដូចជាស្ដេចមេទីបំផុតមេនឹងបានចាញ់នៅព្រះសម្មាសម្ពុទ្ធនោះឯងសូមអនុមោទនានឹងគឺអាត្មាគ្រាន់តែបញ្ជាក់បន្ថែមបន្តិចថានៅពេលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គផ្ចាញ់មេទៅពេលនោះរាត្រីកាលចាប់ផ្ដើមចូលមកដល់រាត្រីកាលចាប់ផ្ដើមចូលមកដល់ហើយព្រះអង្គមិនបានបោះបង់នៅសេចក្តីព្យាយាមរបស់ព្រះអង្គទេព្រះអង្គគង់នៅលើរតនបល្ល័ង្កនឹងធ្វើសេចក្តីព្យាយាមដើម្បីបាននៅសម្មាសម្ពោធិញ្ញាណនៅក្នុងបឋមយាមព្រះអង្គបានលុះនៅក្នុងបពេនិវាសានុសតិញ្ញាណជាញ្ញាណដែលអាចដឹងថាពីមុននឹងសត្វនឹងទៅកើតនៅក្នុងទីណាកើតជាអ្វីមានឈ្មោះអ្វីមានតកូលអ្វីជាដើមពាក្យថាបឋមយាមនឹងអាត្មាសូមបញ្ជាក់ថាបឋមយាមនេះគិតពីម៉ោង6ដល់ម៉ោង10ញាតិញោមធ្លាប់ឮណាបឋមយាមមជ្ឈមយាមនិងបច្ឆមយាមនឹងស្ដាប់ធម៌ឲ្យបានដឹងកុំឲ្យអត់យល់នៃពាក្យហ្នឹងអញ្ចឹងបឋមយាមហ្នឹងពីម៉ោង6ល្ងាចដល់ម៉ោង10ហើយមជ្ឈមយាមយាមកណ្ដាលហ្នឹងពីម៉ោង10ដល់ម៉ោង2ម៉ោង2អាត្រៀតណាហើយដល់ពេលយាមទី3ហៅថាបច្ឆមយាមយាមទី3ហ្នឹងគឺពីម៉ោង2ដល់ម៉ោង6ព្រឹកអញ្ចឹងនៅក្នុងបឋមយាមហ្នឹងព្រះអង្គបានសម្រេចនៅបពេនិវាសានុសតិញ្ញាណគឺជាញ្ញាណមួយដែលអាចរលឹកនៅជាតិក្នុងកាលដែលកន្លងទៅហើយដល់ពេលមជ្ឈមយាមហ្នឹងព្រះអង្គបានសម្រេចនៅញាណមួយទៀតឈ្មោះថាចុតោបបាតញាណគឺញាណមួយដែលដឹងអំពីបដិសន្ធិរបស់សត្វដឹងអំពីចុតិបដិសន្ធិរបស់សត្វមានន័យថាដឹងអំពីការកើតនិងការស្លាប់របស់សត្វទាំងឡាយហើយដល់ពេលបច្ឆមយាមយាមទី3ហ្នឹងព្រះអង្គបានសម្រេចនៅអាសវៈខយញ្ញាណញាណទី3នេះគឺព្រះអង្គអស់ទៅនៅអាសវៈទាំងឡាយទាំងពួងនឹងគឺនៅពេលដែលព្រះអង្គបានលុះនៅក្នុងញាណទាំង3នោះគឺភ្លឺតែម្ដងញាតិញោមជាពុទ្ធបរិស័ទទាំងឡាយព្រោះសម្រេចនឹងចាប់ផ្ដើមពីយាមទី1យាមទី2និងយាមទី3ដែលមានបឋមយាមមជ្ឈមយាមនិងបច្ឆមយាមបន្ទាប់មកភ្លឺតែម្ដងគឺនៅក្នុងថ្ងៃពេញបរមីខែព្រះអង្គត្រាស់ដឹងនៅខែណាញោមត្រឹមត្រូវហើយគឺព្រះអង្គត្រាស់ដឹងនៅថ្ងៃពេញបរមីខែពិសាខអញ្ចឹងហើយបានយើងនាំគ្នាធ្វើបុណ្យពិសាខបូជាកន្លងមកនេះគឺហេតុនឹងមានច្រើនប៉ុន្តែហេតុក្នុងចំណោមនោះគឺរំលឹកចំពោះពេលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គបានត្រាស់ដឹងនេះឯងអញ្ចឹងក្នុងការសម្ដែងពធទេសនាមកល្ងាចនេះប៉ុណ្ណឹងចាស់ញាតិញោមឃើញថាមេឃនឹងរាំងរលឹមប៉ុន្តែដូចជាក្តៅណាញោមរលឹមដូចជាហប់ហើយណាមួយឃើញថាញាតិញោមទាំងម្ចាស់ប៉ុនក្តីញោមចាក្តីនឹងឃើញថាតាំងពីព្រឹកមកអស់កម្លាំងខ្លះហើយញោម
ចឹងសង្ឃឹមថាការសម្ដែងពធនៅក្នុងពេលវេលាឱកាសនេះបានជាឧបនិស្ស័យក៏ដូចជាបានសម្រេចនៅបុណ្យកុសលឲ្យញាតិញោមពុទ្ធបរិស័ទមានបញ្ញាក៏ដូចជាការចេះចាំនៅប្រវត្តិរឿងរ៉ាវរបស់ព្រះសម្មាសម្ពុទ្ធចឹងមុននឹងបញ្ចប់អាត្មាភាពសូមលើកយកនៅភ័ក្រផលដែលកើតមកអំពីធម្មទាននេះឧទ្ទិសជូនចំពោះវិញ្ញាណក្ខន្ធរបស់ញោមស្រីគឹមដែលបានធ្វើមរណកាលទៅនឹងហើយមួយផ្នែកទៀតក៏សូមលើកបុណ្យកុសលជូនដល់ពុទ្ធបរិស័ទបងប្អូនប្រុសស្រីម្ចាស់ទានប្រធានបុណ្យទាំងអស់បានសម្ប្រកបជួបប្រទះតែនឹងពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងសម្បត្តិ3កំបីអកានឡើយសូមអនុមោទនាអាយ៉ាងធម្មទេសនាងរីប្រធោទេសនានេះដែលខ្ញុំព្រះករុណាអាត្មាភាពបានសម្ដែងមកហើយសមត្តាក៏សន្មតថាចប់តែប៉ុណ្ណេះឯងអេវ៉ាំង